ចាសសូមជម្រាបសួរស្វាគមន៍មកកាន់ Channel YouTube Emma Titi នៅពេលនេះផងដែរពី Channel នេះខ្ញុំសូមជូននូវព័ត៌មានសិល្បៈចម្រុះព័ត៌មានទី1នេះដែរគឺដាក់ចំណងជើងថាសាឡាត់ស្រីឡាងត្រូវភរិយាម្ចាស់ផលិតកម្ម LD Picture ទំលាយលួចមានទំនាក់ទំនងជាមួយនឹងស្វាមីនៅលើគណនី Facebook ផាន់ចកាជូនដែលត្រូវបានគេស្គាល់ថាជាភរិយារបស់លោកលៀតលីដាម្ចាស់ផលិតកម្ម LD Picture គឺបានបង្ហោះសារគួរឲ្យភ្ញាក់ផ្អើលមួយថាតារាសម្ដែងស្រីសាឡាត់ស្រីឡាងកំពុងមានទំនាក់ទំនងជាមួយនឹងលោកលៀតលីដាជាណាមិញចងតាមប្រភពបាននិយាយថាលោកលៀកលីដានិងភរិយាមានចំណងដៃកូនស្រី2នាក់ហើយជាមួយគ្នានេះផងដែរខណៈដែលភរិយារបស់លោកលៀកលីដាបានសរសេរប្រកាសថាសាឡាត់ស្រីឡាងកំពុងមានស្នេហាជាមួយនឹងស្វាមីខ្លួនកាលពីពេលកន្លងទៅសាឡាត់ស្រីឡាងក៏បានឡាយវីដេអូប្រកាសថាស្រីឡាងនិងលោកសេឡាដែលជាតារា Facebook បានបែកគ្នាលែងមាននាមជាសង្សារអស់រយៈពេល1ឆ្នាំមកហើយចាចឹងនេះគឺតាមរយៈ Facebook របស់គាត់ចាផាន់ចកាជូនដែលគាត់បានបង្ហោះចាតើតងទៅនឹងរឿងរ៉ាវចាសាឡាត់សៃឡាងចាអញ្ចឹងមិនទាន់ដឹងថាតើសាឡាត់សៃឡាងហ្នឹងគាត់មានអ្វីដើម្បីបកស្រាយត្រឡប់មកវិញនោះទេចាតើតងទៅនឹងព័ត៌មានមួយនេះចាចាចឹងខ្ញុំក៏សូមបញ្ចប់ចាឥឡូវសូមបន្តជាមួយនឹងព័ត៌មានយើងទី2ចាគឺកលិចទៅមើលតារាយើងដល់3ចាគឺសេលីណាគូមេបង្ហាញសម្រស់នៅលើឆ្នេរខ្សាច់ប្រទេសមិចស៊ីកូជាមួយនឹងមិត្តចាងរីករាយបន្ទាប់ពីបានដំណឹងជាច្រើនខែពេលនេះសេលីណាគូមេបានត្រឡប់មកបង្ហាញនូវភាពរីករាយរឹងមាំសារជាថ្មីចំពោះមុខអ្នកគាំទ្ររបស់ខ្លួនដែលបានបង្ហោះរូបភាពដើរកំសាន្តលេងសប្បាយដើម្បីជាការឆ្លើយតបទៅកាន់អ្នកគាំទ្រដែលតែងតែបង្ហាញក្តីបារម្ភចំពោះសុខភាពផ្លូវចិត្តរបស់នាងកន្លងមកគូបញ្ជាក់ផងដែរថាកាលពីចុងឆ្នាំ2018បានលេចលឺដំណឹងថាសេលីណាគូមេត្រូវបានគេបញ្ជូនទៅមន្ទីរពេទ្យភ្លាមៗរហូតដល់ទៅ2ដងដោយសារតែនាងបានប្រឈមមុខទៅនឹងការប៉ះទង្គិចផ្លូវចិត្តធ្ងន់ធ្ងរដែលអ្នកគ្រប់គ្រងគ្រប់គ្នាបានដឹងយ៉ាងច្បាស់ថាភាគរយច្រើនបំផុតគឺបណ្ដាលមកពីដំណឹងរៀបការរបស់អតីតគូស្នេហ៍ចាស់ដ៏ផ្អែមល្ហែមរបស់នាងគឺលោក Justin Bieber និងនាង Hailey ជាស្ដែងកាលពីម្សិលមិញនេះតារាស្រីដ៏ល្បីឈ្មោះរូបនេះស្រាប់តែបានបង្ហោះរូបភាពដំណើរកំសាន្តយ៉ាងសប្បាយរីករាយពោពេញទៅដោយស្នាមញញឹមនៅលើឆ្នេរខ្សាច់ប្រទេសមិចស៊ីកូជាមួយនឹងមិត្តជិតដិតរបស់នាងដែលធ្វើឲ្យអ្នកគាំទ្រធូរស្បើយក្នុងចិត្តយ៉ាងខ្លាំងដែលនៅទីបំផុតនាងក៏ត្រឡប់មករឹងមាំសះជាថ្មីម្ដងទៀតចា៎អញ្ចឹងឃើញថាគាត់សប្បាយរីករាយគឺធ្វើឲ្យ fan របស់គាត់ហ្នឹងក៏សប្បាយចិត្តទៅតាមនឹងដែរចា៎សេលីណាចាអញ្ចឹងសូមបន្តជាមួយនឹងព័ត៌មានចុងក្រោយចាកលេចមកមើលសម្រស់កៅស្រីនាងចាគឺកាន់តែមានវ័យច្រើនប៉ុន្តែរូបសម្រស់កាន់តែស្រស់ស្អាតបច្ចុប្បន្ននេះឃើញថាតារាសម្ដែងស្រីដែលមានប្រជាប្រិយភាពនាងកៅស្រីនាងហាក់ដូចជាស្ងាត់ពីសិល្បៈក៏ប៉ុន្តែឃើញថាមុខជំនួយរកស៊ីរបស់នាងគឺកាន់តែរីកចម្រើនកាន់តែឡើងកោតខ្លាំងជាងមុនគួរឲ្យសរសើរជាស្ដែងកាលពីពេលថ្មីៗនេះក៏មានបណ្ដាអ្នកគ្រប់គ្រងជាច្រើនបាននាំគ្នាសរសើរដល់នាងកាន់តែខ្លាំងក្រោយពីបានឃើញរូបភាពប៉ុន្មានសញ្ញករបស់នាងដែលតែងខ្លួនក្នុងសម្លៀកបំពាក់បុរាណពណ៌ក្រហមយ៉ាងគួរឲ្យចង់គយគន់ក្រោយពីបានឃើញរូបសម្រស់ដ៏ទន់ភ្លន់នៅក្នុងសម្លៀកបំពាក់បែបប្រពៃណីយ៉ាងដូច្នោះហើយទៅដឹងថាតារាស្រីរូបនេះមានវ័យកាន់តែច្រើនសម្រស់កាន់តែលេចធ្លោចាស់គឺស្រស់ស្អាតជាពិសេសនៅក្នុងឈុតបុរាណតែម្ដង